ម្នាក់ៗសំដែងការហួសចិត្តក្រន់តែរឿងមន់២ក្បាលសោះប៉ូលីសច្រកអូស្មាច់មួយរូបចម្រិតទៀប្រាក់២ស្ត្រីម្នាក់៤០០បាតជាថ្នូវនឹងការអនុញ្ញាតឲ្យយកមន់២ក្បាលនោះមកគិញចំដោយទ្រមម្ដាយស្ត្រីខាងលើក៏បានប្តឹងនគរបាលប៉ោះអន្តរជាតិច្រកអូស្មាច់រូបនោះទៅកាន់អាក្កនយោកដ្ឋានអន្តោប្រវេ នៅកបោះបោះអន្តោប្រវេសជ្រาะអន្តរជាតិអូស្ម៉ាញមួយរូបគឺលោកអនុសេនីឯកសៀនវណ្ណាត្រូវបានស្រ្តីម្នាក់រស់នៅសង្កាត់អូស្ម៉ាញដាក់ពាក្យបណ្តឹងទៅកាន់អគនីយោកដ្ឋានអន្តោប្រវេស២បទចម្រិតទារប្រាក់ចំនួន400បាតជាថ្នូវនឹងការចាប់មន់ពីក្បាលដែលស្រ្តីដាំម្តងទិញយកមកពីប្រទេសថៃដើមបីយកមកចិញ្ចឹមជាលក្ខណៈគ្រួសារ ស្រីដើមម្ដឹងឈ្មោះឈុំសំណាំងអាយុ55ឆ្នាំជាពលរដ្ឋរស់នៅសង្កាត់អូស្មាច់បាននិយាយបញ្ជាក់ថាកាលពីថ្ងៃទី20ខែសីហាឆ្នាំ2020រូបគាត់បានឲ្យអ្នកស្កល់គ្នាដែលបើករថយន្តដឹកតកោកចេញពីប្រទេសថៃជួយទិញមន់ឲ្យគាត់ពីកម្ពុជាដើម្បីយកមកចិញ្ចឹមនៅផ្ទះព្រោះសម័យ Covid-19 នេះមិនដឹងមានរបបអីធំដុំធ្វើទេ ដូចនេះគាត់រករោគរបបជីចំស័តនៅផ្ទះវិសរុជាងស្ត្រីនោះដែរបានរៀបរតថាពេលមកដល់ច្រកទ្វีអន្តរជាតិអូស្មាច់វេលាម៉ោង9ព្រឹកថ្ងៃនោះស្រាប់តែលោកអនុស្នេឯកសៀនវណ្ណាមិនអនុញ្ញាតឲ្យនាំមន់ពីរក្បាលនោះចូលទៅទីមន្ត្រីនគរបាលនោះថែមទាំងទារប្រាក់ចំនួន400បាតជាធនោនឹងការបណ្ដក់ហូតមន់ទាំងពីរក្បាលនេះទុកដោយសារតែការអង្វរក៏ឲ្យមិនព្រមអ្នកដែរគាត់ផ្ញើឲ្យទិញមន់នោះ ក៏បានបង់ប្រាក់ឲ្យមន្ត្រីនោះចំនួន400បាតតាមការតិមតាទង្វើរបស់មន្ត្រីនគរបាលអន្តរប្រវេសន៍ច្រកអូស្មាច់បែបនេះបានជាស្រ្តីខាងលើសម្រាប់ដាក់ពាក្យប្តឹងទៅកាន់ឯកយុតិធម៌អន្តរប្រវេសន៍ដោយមិនខ្លាចនោះទេគាត់ថានគរបាលអន្តរប្រវេសន៍ច្រកអូស្មាច់តែងតែធ្វើបាបពលរដ្ឋទុនខ្សោយជាញឹកញាប់ពេលខ្លះមានការឆ្លូសប្រកាយជេរគនីរឿងយកលុយពីពលរដ្ឋទៅទិញមហូបនៅថៃតាមម៉ូតូឌុបជាដើម សុំជំរាបផងថាបើតាមពីបណ្ដឹងបានដឹងថាដោយបានចោតប្រកានមកនាងខ្ញុំថាទិញមួនខុសច្បាប់នេះក៏ព្រោះតែនាងខ្ញុំជាប្រជាជនក្រីក្រល្ងឹតល្ងងគ្មានរបរក្នុងអំឡុងពេលមានជំងឺកូវីដ19នាងខ្ញុំក៏កត់ថាទិញមួនមកចិញ្ចឹមជាលក្ខណៈគ្រួសារបែបនេះបៃជាខុសច្បាប់តែជួបលោកសយហុងម៉េងនាយរងប៉ោះអន្តរប្រទេសយកមួនជុលពីប្រទេសថៃចាប់ពី5ទៅ10ក្បាល ហេតុអីមិនខុសច្បាប់ឧបធមធំដោយផមខាហ្វេមានទីតាំងនៅមុខមន្ទីរពេទ្យកាលាម៉េត The Lucky Chicken រ uchi Dang ពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយិនជនរបស់លោកអ្នក Legend Cafe Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិ សាខាឧបឋមដោយក្រុមហ៊ុនដឹកជញ្ជូន Prime Star Logistics ផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាកអយប្រកបដោយវិជីវៈខ្ពស់ប្រ conform តាមទំនុកចិត្តនាំមកកេរ្តិ៍ក្នុងកម្ពុជាប៉ែនថ្មីរយ៉ាដេនធីទំនុកចិត្តគុណភាពនិងស្នាមញញឹមមានទីតាំងនៅផ្សារទូបង្រខណ្ឌពោសានជ័យក្រុមហ៊ុន Vithy Grow នាំចូលបដិកម្មនៅឆ្នាំកម្ចាត់ស្មៅមតារាងឯកទេសកម្ចាត់ស្មៅក្នុងចម្ការនិងស្មៅទីវៀលក្តារចុចវៃឆ្លាតជា keyboard ដែលងាយស្រួលប្រើប្រាស់ក្នុង ਐਸ អូខ្មែរបានលើកចិញ្ចេះមកផតកដាចូលឆ្លាតវៃអាចដោនឡូតបានដោយឥតគិតថ្លៃក្នុងប្រព័ន្ធប្រតិបត្តិការ iOS និង Android ដោយ NPU